សូមបងប្អូនជួយចុច Subscribe រួចកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជម្រាបសួរនិងស្វាគមន៍មកកាន់ឆាណែល YouTube Emantic Tea នៅពេលនេះសូមជូននូវព័ត៌មានមួយដែលទាក់ទងទៅនឹងសមាគមអភិរក្សដំរីនៅរតនគិរីនាំគ្នាដាំកូនឈើប្រណិត2000ដើមដើម្បីបន្ថែមជំរកដល់សត្វព្រៃដែលដកស្រង់ចេញពីចា website anajak.com សមាគមអភិរក្សដំរីខ្មែរ iAvatar នឹងរៀបចំកម្មវិធីដាំកូនឈើដែលមានតម្លៃចំនួន2000ដើមនៅភូមិកាទៀងឃុំលបាំង2ស្រុករំផាត់ខេត្តរតនគិរីនៅថ្ងៃ8ខែកក្កដានេះបើតាមសមាគមអៃរាវតាកូនឈើចំនួន2000ដើមនេះគឺមានអាយុចន្លោះពី1ដល់3ឆ្នាំដែលមានប្រភេទដូចជានាងនួនបេងឈើទៀលស្រឡៃត្រាចក្រញូងថ្លុងត្បែងមៃសាក់សុក្រំកុកគីផ្ចឹកនិងឃ្លីកនិងឆ្លីកកូនឈើចំនួន2000ដើមនឹងត្រូវដាក់ដាំក្នុងតំបន់ព្រៃសមាគមកាទៀងនៅថ្ងៃទី8កក្កដាដើម្បីការពារបរិស្ថាននិងផ្ដល់ជំរកដល់សត្វព្រៃជាពិសេសគឺផ្ដល់ជាចំណីសម្រាប់សត្វដំរី4ក្បាលចុងក្រោយនៅខេត្តរតនគិរីពិធីដាំកូនឈើនេះនឹងមានការអញ្ជើញចូលរួមពីលោកខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងពលរដ្ឋនិងលោកសាយសំអាតរដ្ឋមន្ត្រីក្រសួងបរិស្ថានរួមទាំងពលរដ្ឋនិងសិស្សានុសិស្សលោកស្រីខៃចិនដាប្រធានសមាគមអភិរក្សដំរីខ្មែរបញ្ជាក់ថានៅរដូវប្រាំងខ្វះចំណីសម្រាប់ដំរីដូច្នេះទើបសមាគមសម្រេចដាំកូនឈើនិងឈើហូបផ្លែដើម្បីបង្កប់និងបន្ថែមចំណីដល់ដំរីហើយការងារនេះជាការងារសង្គមដែលការពារបរិស្ថានផងដែរក្នុងកម្មវិធីទិវាដាំកូនឈើនេះនឹងមានការសម្ដែងសិល្បៈដោយជនជាតិដើមភាគតិចតំពូនដោយក្រុមសិល្បៈអរិយៈការិយាឡោមការបង្ហាញបង្ហាត់ដំរីដោយប្រើវិធីផ្ដល់រង្វាន់ដោយក្រុមមដំរីអៃរាវតានិងគ្រូបង្ហាត់មកពីបរទេសក្នុងកម្មវិធីដដែលនឹងមានការសម្ដែងសាច់រឿងអភិរក្សដំរីគឺអភិរក្សវប្បធម៌ខ្មែរដោយសហព័ន្ធល្បុក្កតោជាតិកម្ពុជានឹងការសម្ដែងរឿងសហការីដំរីរួមគ្នាការពារប្រៃឈើដោយក្រុមល្បុក្កតោក្លឹបអៃសានរតនៈខេត្តរតនគិរីសូមបញ្ជាក់ថាបន្ទាប់ពីកម្មវិធីដាំកូនឈើនេះក៏មានដំណើរកំសាន្តជាមួយនឹងសត្វដំរីក្នុងព្រៃសហគមន៍ងូតទឹកឲ្យដំរីនិងការបង្រៀនក្បាច់គុណរបស់កតាជូនភ្ញៀវកិត្តិយសរួមទាំងការពិនិត្យនិងព្យាបាលសុខភាពដល់ពលរដ្ឋផងដែរចា៎ចឹងនេះគឺជារឿងប្រពៃមួយផងដែរចា៎ដែរបងប្អូនរបស់យើងចា៎គាត់យកចិត្តទុកដាក់ទៅលើការដាំដើមឈើចា៎គឺបងប្អូននៅក្នុងសមាគមចែអភិរក្សដំរីខ្មែរអៃរាវតានឹងចាចាឲ្យយើងទស្សនាមើលទៅតាមទេសភាពចាធម្មជាតិគឺស្រស់ស្អាតពិតពិតតែម្ដងណាចាចាអញ្ចឹងខ្ញុំក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានជើងមួយនេះត្រឹមតែប៉ុណ្ណេះចាចាក៏លើកមកមើលព័ត៌មានជើងនេះវិញនៅឯខាងចាខាងក្រៅស្រុកវិញម្ដងចាស់ដាក់ចំណងជើងថាញាក់សាច់ហុងកុងវ៉ាដាច់ញូវយ៉កខ្លាយជាទីក្រុងដែលមានសិទ្ធិច្រើនជាងគេបំផុតនៅលើលោកចាអញ្ចឹងឥឡូវនេះលោកអ្នកបានចំណេះដឹងមួយទៀតហើយចាដែលតកតងទៅនឹងប្រទេសដែលមានសិទ្ធិច្រើនជាងគេនៅលើពិភពលោកយើងនេះគឺទីចាគឺនៅហុងកុងចាចាអញ្ចឹងយើងដកស្រង់ចេញពីអាណាចក្រ .com ដដែលចាទីក្រុងញូវយ៉កដែលធ្លាប់មានឈ្មោះជាទីក្រុងដែលមានបំផុតក្នុងពិភពលោកដែលមានមហាសិទ្ធិនិងអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភជាច្រើនដែលរស់នៅទីនោះបានធ្លាក់តំណែងមកលេខ2បន្ទាប់ពីទីក្រុងហុងកុងដែលបានប្រជែងយកតំណែងជើងឯកលេខ1នាពេលថ្មីៗនេះបើយោងតាមការសិក្សាស្រាវជ្រាវរបស់ក្រុមហ៊ុនជំនាញដែលមានឈ្មោះថា Frameworks X ដែលបានចេញផ្សាយនាថ្ងៃប្រហោះកន្លងទៅនេះចា៎ទីនេះគឺជាចាឈ្មោះប្រទេសដែលមានជាប់លំដាប់ចាសិទ្ធិចានៅលើពិភពលោកហ្នឹងចាដែលយើងមើលហុងកុងគឺនៅលំដាប់លេខ1តែម្ដងចាទាំងពណ៌ក្រហមហ្នឹងអញ្ចឹងតារាងទីក្រុងទាំង10ដែលជាទីក្រុងដែលមានអ្នកមានច្រើនបំផុតចាឲ្យបន្ថែមពីនេះទៀតការស្រាវជ្រាវរបស់ក្រុមហ៊ុនជំនាញនេះបានបញ្ជាក់បន្ថែមទៀតថាទីក្រុងញូវយ៉កគឺបានគ្រប់តំណែងលេខ1ដែលរាប់ជាទីក្រុងមានអ្នកមានច្រើនបំផុតក្នុងរយៈកាល7ឆ្នាំផ្ទួនគ្នាមកហើយជាទូទៅអ្នកដែលមានទ្រព្យសម្បត្តិចាប់ពី30លានដុល្លារឡើងនឹងត្រូវរាប់បញ្ចូលជាអ្នកមានដែលពួកគេក៏ត្រូវបានបញ្ជូនឈ្មោះទៅក្នុងបញ្ជីឈ្មោះអ្នកមានបំផុតក្នុងទីក្រុងដែលពួកគេរស់នៅ
គួរបញ្ជាក់ដែរថាសេដ្ឋកិច្ចនៃប្រទេសចិនសពថ្ងៃនេះគឺបានធ្វើឲ្យពិភពលោកមានការព្រួយបារម្ភពិសេសគឺមហាអំណាចអាមេរិកដែលកំពុងតែកាន់អំណាចដែលឃើញថាសេដ្ឋកិច្ចចិនមានការលូតលាស់ខ្លាំងគួរឲ្យកត់សម្គាល់រយៈពេលប្រមាណឆ្នាំក្រោយនេះលើពីនេះទៅទៀតការរីកចម្រើនខាងសេដ្ឋកិច្ចរបស់ចិននេះទៀតសោតគឺបានធ្វើឲ្យសេដ្ឋីនៅចិនគឺបានចំណេញប្រាក់ទ្វេដងក្នុងការបណ្ដាក់ទុនរបស់ពួកគេនេះក៏មកពីសិទ្ធិនៅក្នុងប្រទេសចិនទាំងអស់នោះមិនបានពឹងផ្អែកឬបណ្ដាក់ទុនត្រឹមទីក្រុងមួយក្នុងប្រទេសចិនប៉ុណ្ណោះទេតែពួកគេគឺបានចំណេញប្រាក់ទាំងអស់នោះពីប្រទេសចិនទាំងមូលតែម្ដងដូចជាលោកចេកម៉ាកនិងលោកហ៊ុននីម៉ាជាដើមដែលបានបង្កើតក្រុមហ៊ុនរបស់ពួកគេដែលពឹងផ្អែកលើប្រព័ន្ធផ្សព្វផ្សាយដែលបានជួយជាចំណែកដ៏ធំដែលអាចជួយឲ្យលោកខ្លាយជាមហាសិទ្ធិនៅក្នុងមួយប៉ព្រិចភ្នែកចំណែកឯរឿងដែលគួរឲ្យចាប់អារម្មណ៍ពីក្រុមហ៊ុនស្រាវជ្រាវមួយទៀតបានប៉ាន់ប្រមាណថាសប្តាហ៍នេះកំណើមហាសិទ្ធិនៅប្រទេសចិនបានកើនឡើងទ្វេដងបើធៀបទៅនឹងមហាសិទ្ធិដែលរស់នៅសហរដ្ឋអាមេរិកចាចឹងឥឡូវនេះយើងក៏លើកមកមើលចារីសតក៏ពពកនៅថៃមួយចាដែលស្រស់ស្អាតមែនទែនចាដែលគេដាក់ចំណងជើងថាឃើញហើយនោះគឺចង់តែបោកកូនជ្រូកទៅលេងតែម្ដងចាចាអញ្ចឹងអាចទស្សនាបានជាមួយនឹងរូបភាពចាស្អាតចាខ្ពស់មកទៅគឺបាច់ផ្សែងតែម្ដងចាសារខ្ពស់ក៏ពពកភូមិសាស្ត្រជាប់ភ្នំជាប់សមុទ្ររបស់ប្រទេសថៃបានបង្កលក្ខណៈងាយស្រួលយ៉ាងខ្លាំងក្នុងការដែលប្រទេសនេះអាចអភិវឌ្ឍលើវិស័យទេសចររបស់ខ្លួនជានិច្ចការគណនីនៅតាមបណ្ដាញសង្គមឯប្រទេសថៃគឺតែងតែផ្សព្វផ្សាយពីរមណីយដ្ឋានទេសចរប្លែកៗគួរជាទីចាប់អារម្មណ៍សម្រាប់អ្នកដែលចូលចិត្តដើរកម្សាន្តពិសេសគឺតាមតំបន់ធម្មជាតិតួយ៉ាងដូចជារីសតសម្បូរបែបមួយនៅលើក្នុងភ្នំមួយនេះចាអូឃើញហើយគឺពិតជាចង់ទៅលេងមែនទែនចាគឺស្រស់ស្អាតតែម្ដងចាស្រស់ថ្លាមើលទៅឯខេត្តចាបច្ចុប្បន្នអ្វីដែលតាក់ទាញបំផុតសម្រាប់រីសតមួយនេះគឺមានអ្នកទៅស្នាក់នៅទីនោះនឹងទទួលបានបទពិសោធន៍ថ្មីបំផុតពោលគឺហាក់បីដូចជាគេងនៅលើមេឃអញ្ចឹងវិឡានីមួយនីមួយនៅក្នុងរីសតនេះគឺសុទ្ធសឹងតែព័ទ្ធជុំវិញទៅដោយចាវេរង់ដាចាវេរង់ដាដើម្បីឲ្យអ្នកស្នាក់នៅអាចដើរចេញពីដំណេកទៅស្រូបយកបរិយាកាសស្រស់ស្រាយនាពេលព្រឹកព្រលឹមបានកាន់តែពិសេសជាងនេះទៅទៀតដោយសារតែរីសតនេះស្ថិតនៅលើភ្នំខ្ពស់សំបីតែពពកក៏នៅក្រោមវាផងដែរដូច្នេះគ្រាន់តែបើកបង្អួចចេញមកគឺនឹងឃើញទិដ្ឋភាពចាសក្បោះដូចនៅលើឋានសួគ៌អញ្ចឹងចំណែកឯតម្លៃវិញគឺរត់តែអស្ចារ្យទៅទៀតគឺថាបន្ទប់គឺចាប់ដើមពី70ដុល្លារឡើងទៅដល់180ដុល្លារអីប៉ុណ្ណោះហើយតម្លៃនេះក៏បូករួមបញ្ចូលទាំងអាហារពេលព្រឹកផងដែរចាអញ្ចឹងចាំការទៀតចាសបើកកូនជ្រូកមួយឲ្យទៅលេងនៅទីនោះទាំងអស់គ្នាចាអញ្ចឹងសម្រាប់បងប្អូនជាដែលគាត់ចាមានពេលវេលាចាប្រកាសអីចាគឺគាត់អាចទៅទស្សនាបានចាទស្សនានៅរីសតចានៅប្រទេសជិតខាងយ៉ាងនេះចាគឺប្រទេសថៃជាពិសេសសម្រាប់គូស្នេហ៍ចាខ្វះមីភរិយាថ្មីថ្មោងអីចាដែលចង់ទៅក្រេបទៅខ្មុំអីនោះចាអាចអញ្ជើញទៅចារីសតចាកប់ពពកនេះបានចាមើលទៅគឺស្រស់ស្អាតធ្វើយើងមានអារម្មណ៍ថាស្រស់ថ្លាមែនទែនចាចាំចឹងនឹងខ្ញុំក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានពី Channel នឹងខ្ញុំចាចំនួន3នេះតែត្រឹមប៉ុណ្ណេះចាអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកអ្នកនាងជួបគ្នាជាមួយនឹងវីដេអូក្រោយៗទៀត